بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ចឹងយើងចូលដល់ហាឌីសទី362តទៅទៀតនៅក្នុងគីតាបនេះហើយយើងតពីចំពោះពីមុនដដែលចំពោះពីមុននេះយើងបានចូលហាឌីសទី1និងហាឌីសទី2ហើយឥឡូវនេះយើងចូលដល់ហាឌីសទី3ណាលេខរៀងវាទី362ចឹងមើលទាំងអស់គ្នាណាវ៉ានអប៊ីហូរ៉ៃរ៉ាតរ៉ាឌីយ៉ាឡោះអានហូកាល់កាល់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំមិនអាដាមារីដានអូសារ៉ាអខាន់លហូហ្វីឡាناداه مناد بأن طيبت وطاب ممشاك وتبوأت من الجنة منزلا رواه الترمذي នៅក្នុងហាឌីសនេះ نبي صلى الله عليه وسلم ប្រាប់យើងពាក់ព័ន្ធទៅនឹងអ្នកដែលទៅស៊ីអរ៉ះពោះមួយរបស់គាត់ដែលជាអ្នកអ៊ីស្លាមដូចគ្នានោះដែលអ៊ីខ្រោសញ្ញពួកអល់ឡោះតាឡាណាគាត់បានអ្វីខ្លះណាពីអល់ឡោះ سبحانه และ تعالى អល់ឡោះតាផ្ដល់អ្វីដល់គាត់ខ្លះនៅក្នុងហាឌីសនេះបង្ហាញប្រាប់ណាអំពីអប៊ីហ៊ូរ៉ៃរ៉ះរ៉ាឌីយ៉ាឡោះអានគាត់បាននិយាយថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមមានប្រសាសន៍ថាមិនអាដាមរីដានបុគ្គលណាហើយទៅសួរសុខទុក្ខអ្នកជំងឺណាមានន័យថាយើងទៅលេងណាអ្នកជំងឺយើងទៅសួរសុខទុក្ខគាត់ពាក់ព័ន្ធនឹងស្ថានភាពរបស់គាត់ដែលគាត់ឈឺនោះណាយ៉ាទៅបីជាគាត់នៅផ្ទះឬក៏នៅមន្ទីរពេទ្យក៏ដោយយើងទៅស៊ីរ៉ាគាត់អូសារ៉ាអខាន់លហូហ្វីឡាឬក៏គាត់ទៅស៊ីរ៉ាពោះមួយរបស់គាត់ក្នុងផ្លូវអល់ឡោះ سبحانه และ تعالى មានន័យថាពោះមួយរបស់គាត់នឹងនៅកន្លែងផ្សេងនៅផ្ទះផ្សេងនៅភូមិផ្សេងឬក៏នៅតំបន់ផ្សេងគាត់ទៅស៊ីរ៉ាគាត់ទៅលេងដើម្បីអល់ឡោះ سبحانه และ تعالى ហើយពោះមួយនឹងគឺពោះមួយនៅក្នុងសាសនាអ៊ីស្លាមអាចដូចលានបានលើកឡើងកាលពីលើកមុនចឹងណាយ៉ាឲ្យតែអ្នកអ៊ីស្លាមឬក៏អ្នកមានអ៊ីម៉ាននិងអ្នកមានអ៊ីម៉ានទៅចំពោះអល់ឡោះ تعالى ដូចគ្នានោះគឺជាអ្នកគឺជាបងប្អូននឹងគ្នាដែរអល់ឡោះសម្បត្តិបានប្រាប់នៅអាកូរ៉ានឡានឆ្លាប់លើកណាអ៊ីនណាមលមូមីនូនេះអខ្វាអញ្ចឹងគាត់នេះគាត់ទៅលេងគាត់ទៅសួរសុខទុក្ខបងប្អូនរបស់គាត់ហ្វីលាដើម្បីអល់ឡោះសុបហានាហូវ៉ាតាឡាគាត់ទៅស៊ីរ៉ាគាត់ដើម្បីអល់ឡោះណាស៊ីរ៉ាអ្នកជំងឺអ៊ីខ្លោសចំពោះអល់ឡោះសុបហានាហូវ៉ាតាឡាហើយគាត់ទៅលេងបងប្អូនរបស់គាត់នៅកន្លែងនោះដែលមិនមែនជាអ្នកឈឺទេណាអ្នកធម្មតាប៉ុន្តែគាត់ទៅសួរសុខទុក្ខគាត់ទៅលេងដើម្បីអល់ឡោះសុបហានាហូវ៉ាតាឡាគាត់នឹងបានមកវិញណាលទ្ធផលគាត់បានមកវិញណាដាហ៊ូមូណាឌិនអ្នកដែលមានអ្នកស្រែកហៅម្នាក់មានថាម្លាយកាត់ស្រែកហៅគាត់ប្រាប់គាត់ប៉ុន្តែគាត់អត់ឮទេណាគាត់មិនដឹងថាម្លាយកាត់ឬក៏គាត់មិនឮម្លាយកាត់ស្រែកប្រាប់គាត់មិនចេះទេវិអន្តិបតាដោយអ្នកបានល្អហើយបានស្អាតស្អំហើយមានន័យថាម្លាយកាត់សុំឌូអើពីអល់ឡោះស៊ូបហានាវ៉ាតាឡាឲ្យគាត់រស់នៅលើឌុនយ៉ានេះល្អហើយក៏ការរស់នៅរបស់គាត់នៅថ្ងៃកិយាមនោះកិយាមនោះបានល្អដែរណាម្លែកកាត់សុំឌូអើពីអល់ឡោះស៊ូបហានាវ៉ាតាឡាឲ្យគាត់រស់នៅបានល្អទាំងទុតយ៉ាបានល្អទាំងអាគិរ៉ាត់ថ្ងៃវ៉ាតាបាមមឆាក់ហើយជំហានរបស់អ្នកក៏បានស្អាតក៏ស្អាតស្អំដែរដោយសារអីដោយសារតែគាត់ទៅនឹងគឺដើម្បីអល់ឡោះស៊ូបហានាវ៉ាតាឡាគាត់ទៅស៊ីរ៉ាអ្នកជំងឺក៏ដោយក្នុងផ្លូវអល់ឡោះយកខ្លោចសញ្ញពូអល់ឡោះស្មោះដើម្បីអល់ឡោះឬក៏គាត់ទៅលេងពោះមួយរបស់គាត់ដែលជាអ្នកអ៊ីស្លាមដូចគ្នាក៏ដើម្បីអល់ឡោះសុបហានតាឡាទេដែរមិនមែនដើម្បីផលប្រយោជន៍ទុនយ៉ាអត់ទេ
ណាមិនមែនគាត់ទៅលេងពោះមួយរបស់គាត់នៅកន្លែងហ្នឹងនៅតំបន់ហ្នឹងឬក៏នៅផ្ទះគាត់ឯណោះហ្នឹងដើម្បីផលប្រយោជន៍ដើម្បីកេងចំណេញឬក៏ដើម្បីពឹងពាក់ប្រការឌុនយ៉ាណាមួយឬក៏និយាយរឿងរស់ស៊ីអត់ទេមិនមែនទេគឺដើម្បីអល់ឡោះសុបហានាហូវ៉ាតាឡាតែប៉ុណ្ណោះក៏ដូចគ្នាដែរគាត់ទៅ ziarah អ្នកជំងឺណាគាត់ទៅដើម្បីអល់ឡោះមិនមែនទៅដើម្បីឲ្យគេឃើញថាគាត់បានទៅដែរឬក៏ដើម្បីឲ្យម្នាក់នោះថັງម្នាក់នេះបានទៅសិររអញដែរពេលអញឈឺមិនមែនដើម្បីអញ្ចឹងទេគឺដើម្បីអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាអ្វីគ្រប់យ៉ាងគឺដើម្បីអល់ឡោះណានៅក្នុងសាសនាអ៊ីស្លាមអញ្ចឹងពេលណាដែលគាត់នៀតអ៊ីខ្លោះចំពោះអល់ឡោះឡើយបែបនេះណាម្លាយកាត់សុំឌូអឺទៅចំពោះអល់ឡោះទៅឲ្យគាត់ហើយអញ្ចឹងឡើយសុំតទៅទៀតហើយហាឌីនេះណាវ៉ាតាបវ៉ាតាមីនលជនទីមនស៊ីឡាហើយអ្នកនឹងទទួលបានលំនៅឋាននៅក្នុងឋានសួគ៌របស់អល់ឡោះនេះម្លាយកាត់ប្រាប់ប៉ុន្តែគាត់អត់ដឹងទេអ្នកដែលទៅ ziarah អ្នកជំងឺអ្នកដែលទៅលេអ្នកទៅសួរសុខទុក្ខកំពោះមួយរបស់គាត់ដែលជាអ្នកអ៊ីស្លាមដូចគ្នាដែលអ៊ីខ្លោសសេចក្ដីព្រះអល់ឡោះមិនបានលឺអ្វីដែលម្លាយកាត់ប្រាប់នោះទេនេះជាលទ្ធផលដែលគាត់បានទទួលមកវិញពីការ ziarah ដោយអ៊ីខ្លោសសេចក្ដីព្រះអល់ឡោះ Subhanahu wa ta'ala អញ្ចឹងយើងទាំងអស់គ្នាណាតវ៉ាមានមីងបងប្អូនទាំងអស់គ្នាពេលណាដែលគាត់ទៅ ziarah អ្នកណាម្នាក់ដែលជាអ្នកអ៊ីស្លាមដូចគ្នាណាគាត់ក្នុងចិត្តរបស់គាត់ត្រូវមានអ៊ីខ្លោសចំពោះអល់ឡោះ Subhanahu wa ta'ala ណាអញ្ចឹងពេលណាដែលគាត់អ៊ីខ្លោសចំពោះអល់ឡោះតើគាត់នឹងទទួលបានលទ្ធផលដូចមាននៅក្នុងហាឌីសនប៊ីនេះបញ្ជាក់5អញ្ចឹងក៏ដូចគ្នាដែរពេលដែលគាត់ទៅ ziarah អ្នកជំងឺនៅមន្ទីរពេទ្យឬក៏នៅផ្ទះអញ្ចឹងគាត់ទៅលេងអ្នកជំងឺគាត់អ៊ីខ្លោសចំពោះអល់ឡោះ ta'ala គាត់ស្មោះដើម្បីអល់ឡោះគាត់មិនមែនទៅដើម្បីប្រការឌុនយ៉ាទៅលេងនិយាយមិនអញ្ចឹងណាគាត់បានលទ្ធផលធំធេងពីអល់ឡោះ Subhanahu wa ta'alaអញ្ចឹងនៅក្នុងហាឌីសនេះជំរុញឲ្យយើងទៅ ziarah បងប្អូនរបស់យើងដែលជាអ្នកអ៊ីស្លាមដូចគ្នានោះណាអ៊ីខ្លោសសញ្ញពូអល់ឡោះតាឡាហើយក៏ជំរុញយើងឲ្យយើងទៅ ziarah អ្នកជំងឺដើម្បីអល់ឡោះស៊ុបហានាវ៉ាតាឡានោះនឹងទទួលបានផលបុណ្យដ៏ធំធេងពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាហើយបានចូលបានលំនៅឋាននៅក្នុងសួគ៌របស់អល់ឡោះស៊ុបហានាវ៉ាតាទៀតវ៉ាតាបវ៉ាតាមីនលជនទីមនស៊ីឡាបើក្នុងហាឌីសមុនដែលលានលើកឡើងកាលពីលើកមុនណាគាត់បានអល់ឡោះតាឡាស្រឡាញ់ណាពូគាត់ទៅលេងមិត្តភ័ក្តិរបស់គាត់ជាអ្នកអ៊ីស្លាមដូចគ្នាលេងពោះមួយគាត់ដែលជាអ្នកអ៊ីស្លាមដូចគ្នាអ៊ីខ្លោសចំពោះអល់ឡោះស៊ុបហានាវ៉ាតាឡាមិនមែនផលប្រយោជន៍ឌុនយ៉ាទេណាអល់ឡោះតាឡាស្រឡាញ់តែចំពោះគាត់ដោយសារគាត់ស្រឡាញ់មិត្តភ័ក្តិរបស់គាត់ឬក៏ស្រឡាញ់បងប្អូនរបស់គាត់អ៊ីខ្លោសចំពោះអល់ឡោះដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាយ៉ាងចឹងគាត់អត្រូវបានអល់ឡោះតាឡាស្រឡាញ់មកចំពោះគាត់វិញបើក្នុងហាឌីសហ្នឹងប្រាប់ថាអញ្ចេះអឺមិនឡាយកាត់ប្រាប់ទេណាហ្វេនីរ៉ាស៊ូលុលឡោះអ៊ីលីកបិអានអល់ឡោះកតអហាប់កមាអហាប់តហ៊ូហ្វីនេះមិនឡាយកាត់ប្រាប់ម្នាក់ហ្នឹងដោយមិនឡាយកាត់ដំណែងខ្លួនជាមួយនេះអាហ្នឹងហាឌីសពីមុនណាតែហាឌីសក្រោយនេះអ្នកដើរទៅស៊ីររ៉ោះពោះមួយរបស់គាត់ដោយលន់សាដើមណាយកខ្លោចសញ្ញពូអល់ឡោះតានឹងបានទទួលលទ្ធផលដោយធំធេងដូចមានអ្វីដូចមានបញ្ជាក់ប្រាប់នៅក្នុងហាឌីសនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាមនេះអញ្ចឹងដែរអញ្ចឹងសូមឲ្យគាត់ពេលណាដើរទៅស៊ីររ៉ោះឬក៏ទៅលេងណាសូមឲ្យគាត់មានចិត្តយកខ្លោចសញ្ញពូអល់ឡោះតាចិត្តស្មោះទៅញពូអល់ឡោះចិត្តនៀតដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាគាត់នឹងទទួលបានដូចនៅក្នុងហាឌីសនប៊ីសល្លឡោះសាមនេះមិនចាំបង្ហាញប្រាប់អញ្ចឹងហាដាវ៉ាសល្លឡោះអាឡានប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហាប៊ីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោហ៊ីវ៉ាបារកាតូ